បាទប្រិមត្តពលមានបន្តនេះពាក់ព័ន្ធជាមួយនឹងអតពលិកបាទអតពលិកបារាំងដែលមានឪពុកជាជនជាតិខ្មែរអញ្ចឹងគាត់មាននេថាគាត់មានជាតិខ្មែរបារាំងបាទខ្មែរបារាំងបានស្ម័គ្រចិត្តចូលមករួមចូលរួមក្នុងការប្រកួតរត់តំណាងឲ្យកម្ពុជាសម្រាប់ការប្រកួតកីឡាស៊ីហ្គេមបាទអតពលិកបារាំងឈ្មោះផៃឡូរីដែលមានឪពុកជាជនជាតិខ្មែរបានធ្វើដំណើរមកកម្ពុជាដើម្បីស្ម័គ្រចិត្តចូលរួមប្រកួតរត់តំណាងឲ្យកម្ពុជាក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមនៅប្រទេសវៀតណាមនាខែឧសភាឆ្នាំ2022នេះហើយនេះគឺជាការបញ្ជាក់គណៈពេលដែលលោកស្រីបានចូលរួមជួបជាមួយនឹងប្រធានសហព័ន្ធខ្មែរអតពលកម្មស្ម័គ្រចិត្តបាទយើងមកគួរជម្រាបផងដែរថាផៃឡូរីគឺជាអតពលិកមានបទពិសោធន៍និងធ្លាប់ចូលរួមក្នុងការរត់ជាច្រើននៅប្រទេសផ្សេងផ្សេងនិងធ្លាប់មកចូលរួមប្រកួតនៅកម្ពុជាដែលទទួលបានជ័យលាភីជាច្រើនផងដែរបាទសម្រាប់ការស្ម័គ្រចិត្តមកចូលរួមការរត់តំណាងឲ្យកម្ពុជានេះគឺដោយសារគាត់ចង់បង្ហាញពីទឹកចិត្តស្រឡាញ់ប្រទេសកម្ពុជាដែលគាត់មានឪពុកបាទជាមានឈាមជ័រជាខ្មែរកន្លងទៅរាល់ពេលចូលរួមប្រកួតរត់មិនថានៅទីណាទេគឺគាត់តែងតែបង្ហាញនៅទង់ជាតិខ្មែរឲ្យពិភពលោកបានស្គាល់កាន់តែច្រើនAs I told you, my father is... Chúng có bạn gì thà? Có được bác tôn trị khmai dưỡng này xa. Tìm mối cứ ở ngoài đại chi, cơ ta xong kháng cứ ở bộ quát cứ chỉ tôn trị khmai. Chúng ở bộ quát, nếu bây đại quát kẹp lại, nếu bây đại quát bác tôn trị khmai cứ dùm lập đó là tài tài ca, rồi bỏ bộ quát, tại thua quát miên tình nạc, mô tình nạc hiếp. Quát miên thà, quát miên làm thà, quát miên mô tình nạc hiếp, dùm bây chấm buộc con quát đại. Tại mưa khơi ở tài tài ca, đại quát chi tôn trị khmai hơibên nơi tại hai nơi cứ chia cả bằng hai nơi pi ca chạy khăn quật đại quật thằn lằn rồi có chuyện ở thằn lằn cái đứa bật tay khmai ពាក់ព័ន្ធនឹងការស្ម័គ្រចិត្តមកចូលរួមរត់ប្រណាំងតំណាងឲ្យកម្ពុជានេះអាយដាមសុងហេងបរោះដែលជាប្រធានសហព័ន្ធខ្មែរអតពលកម្មស្ម័គ្រចិត្តបានលើកឡើងដោយសប្បាយចិត្តដែលអតពលិកមានឪពុកជាជនជាតិខ្មែរបានបង្ហាញក្តីស្រឡាញ់ចំពោះប្រទេសកម្ពុជាបែបនេះអាយដាមបន្តថានឹងផ្តល់ឱកាសជូនផៃឡូរីប្រកួតជាមួយអតពលិកក្នុងស្រុកដើម្បីជំរើសយកជើងខ្លាំងទៅប្រកួតនៅប្រទេសវៀតណាមខ្ញុំចង់ឲ្យឱកាសគាត់ដែរបើឲ្យឱកាសអញ្ចឹងទេមិនឲ្យឱកាសថាអរគុណគាត់ខ្ញុំគិតថាគាត់មើលជិតទេអត់ទេគឺយើងឲ្យឱកាសគាត់មានសិទ្ធិចូលរួមប្រកួតដោយកូនខ្មែរដែរដើម្បីតំណាងប្រទេសកម្ពុជាយើងចឹងទេគាត់មកនេះគឺដំបូងគឺបានក្រងដើម្បីរៀបចំកិច្ចប្រកួតណាជើងឯកប្រចាំប្រទេសនៅក្នុងខែនេះប៉ុន្តែយើងបានលើកវិញដោយសារមកពីយើងចង់ឲ្យមានការផ្សព្វផ្សាយទូទៅជាងនេះចឹងទេឥឡូវនេះយើងត្រូវការបញ្ជូនឈ្មោះជូនទៅកីឡាករជូនទៅគណៈកម្មការអូឡ িম ពិកនិងគណៈកម្មការរៀបចំការប្រកួតស៊ីហ្គេមនៅវៀតណាមឆ្នាំ2022នេះក្នុងរយៈពេលឆាប់ៗនេះដល់ថ្ងៃច័ន្ទនេះយើងនឹងធ្វើតាតេសយោតាអ្នកណាដែលមានលទ្ធភាពជាបុគ្គលដែលអាចតំណាងកម្ពុជាយើងហើយនៅក្នុងស្ថានភាពនៅសហព័ន្ធតពលកម្មយើងនេះយើងត្រូវបញ្ជូនកីឡាករ14នាក់តាមផ្លូវតាដែលបានបែងចែកដោយគណៈកម្មាធិការអូឡាំពិកគឺយើងត្រូវបញ្ជូនកីឡាករ14នាក់អញ្ចឹងក្នុងនេះគឺយើងនឹងមានការគាត់នឹងចូលរួមប្រកួតជាមួយនឹងកីឡាករក្នុងស្រុកប៉ុន្តែការវាស់វែងរបស់យើងកន្លងមកនេះគឺយើងឃើញថាការលទ្ធភាពគាត់ក្នុងការសម្រេចបានមកថាណែបាទគុណមកម៉ោងមកគាត់ហ្នឹងវាខ្ពស់ដែរបាទជាងខ្ញុំគិតថាខ្ញុំមានអារម្មណ៍ដែរសប្បាយចិត្តទៅលើការគឺគាត់ចូលបងបាទក្នុងនាមជាប្រធានសហព័ន្ធខ្មែរអតពលកម្មស្ម័គ្រចិត្តឯដំសំហេមរោបានបង្ហាញពីរីករាយហើយក៏សូមលើកទឹកចិត្តដល់អតពលិកដែលមានឈាមជ័រជាខ្មែរដទៃទៀតចូលរួមក្នុងការប្រកួតកីឡានានាតំណាងឲ្យព្រះរាជាណាចក្រកម្ពុជាទាំងអស់គ្នាបាទលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបាទលោកនាងធ្លាប់ស្គាល់គាត់បាទសិនតាមដានស្គាល់ព្រោះគាត់ធ្លាប់ចូលមកប្រកួតអង្គរ Trail បាទការប្រកួតអង្គរលក្ខណៈឆ្ងាយបាទកន្លងទៅបាទ BTV ក៏ធ្លាប់សម្ភាសជាមួយលោកស្រី Lori Phai ដែរបាទដោយលោកស្រីឥឡូវនេះគឺឱកាសហើយដោយសារតែយើងឃើញហើយបាទគឺគាត់បាទនឹងប្រកួតឲ្យកម្ពុជាប៉ុន្តែអាដាមសម្ភារមករបបញ្ជាក់ថាត្រូវប្រកួតជាមួយគេជាមួយឯងបាទដើម្បីបានកៅអីបាទអញ្ចឹងគឺគាត់ថ្ងៃច័ន្ទហ្នឹងគាត់សប្តាហ៍ក្រោយហ្នឹងគឺគាត់នឹងរត់5គីឡូបាទដើម្បីរត់ប្រុសក្នុងអតពលកម្មមានវិញ្ញាសាច្រើនណាស់បាទមិនមែនមានតែរត់ល្បឿននេះគឺមានរត់ចម្ងាយរត់ល្បឿនដើរទៀតមានដើរទៀតមានលោតកម្ពស់លោតចម្ងាយអីមួយម៉ាកាណូបាទប៉ុន្តែគាត់តែគាត់ជំនាញរត់បាទប៉ុន្តែធៀបពិតបើយើងមើលវីដេអូរបស់គាត់ឥឡូវនេះគឺវីដេអូរបស់គាត់មួយគឺនឹងត្រូវដាក់បញ្ចាំងនៅស៊ីមរៀបថ្ងៃទី31បាទខែមីនាយើងខាងមុខហ្នឹងបាទដោយសាររឿងហ្នឹងនឹងរៀបរាប់ពីអ្វីដែលគាត់រត់ហើយចូលមកដល់
ông cô bỏ chứ bà cho ông cô bỏ dưỡng hay phía xa bà răng cái đại tham ô đơn lá đuôi đóm bà đại chìa rư muối đại này dây dòng pi à tạp bộ lực khám ai bà răng lô đi pháy đại co sang chí vật bọc luôn là vinh tam dạ cả xoay rô khơi nơi bê tích cơ phôn tam dạ cả rốt trong ngày bà nâng cứ chìa khám xa này rướng này bà dương tam phêch ai đã Facebook tôi luôn bỏ lô đi pháy bà hơi lô đi pháy ní có à lời nâng cư nâng thua ca nghĩa chờ mùi nâng ạ kẹt lý khá tì ca mấy chú bà đâm bây cốt hát đôi à lời nít gọi ai nâng chìa ti bạc xa bó xa bó anh khám ai tạ bó lạc mạng chất bó dương đài bà đâm bây thua ca nghĩa chờ mùi nâng ạ tạ mần trây ạ tạ bó lạc cám mần trây xa bó anh đâm bây thua dương ná ở dương ba là tạ bó lạ bà nâng khá nông ca bà khuôn si game chùm bó một bì bà hơi mũi tiết về để ban cột máu chứng có chia cả hai ta ca chùm rung ở dụ với chuẩn chạp ở rom liền cái là tạ pô là cám đài ai đom xong hình một rốt lộp ở chia ấy thá nâng sang nâng bằng cao ở tạ pô lực ở tạ pô là cám bảo mán pram sai nè mà sai nè mà sai nè không được dựa với đọc cho nè bà đồng bây ở khơi thà nè khá lắng rút nơi cao mà chia có miền chứ nào được như thế này bà